គេណាផ្ទុះអាវុធមុនសម្ដេចថាបតីហ៊ុនម៉ាណែតចង់ឲ្យអាមេរិកនិងម៉ាឡេស៊ីផ្ទៀងផ្ទាត់ជាមួយរូបភាពផ្កាយរណបតាមរយៈការសន្ទនាតាមទូរស័ព្ទជាមួយលោកដូណាល់ត្រាំប្រធានាធិបតីសហរដ្ឋអាមេរិកនិងលោកនាយករដ្ឋមន្ត្រីម៉ាឡេស៊ីសម្ដេចថាបតីហ៊ុនម៉ាណែតបានលើកឡើងថាចំពោះហេតុការណ៍បាញ់ប្រហារនៅរុស្ស៊ីថ្ងៃទី7ខែធ្នូឆ្នាំ2025បានបណ្ដាលឲ្យមានការផ្ទុះការប្រយុទ្ធជាថ្មីរវាងប្រទេសទាំងពីរសម្ដេចបានផ្ដល់យោបល់ថាកងទ័ពឬស្ថាប័នជំនាញរបស់សហរដ្ឋអាមេរិកនិងប្រទេសម៉ាឡេស៊ីប្រើសមត្ថភាពប្រមូលព័ត៌មានរបស់ពួកគេដូចជារូបភាពតាមផ្កាយរណបដែលបានថតអំឡុងពេលនោះហើយពេលនោះរយៈពេល24ម៉ោងដើម្បីផ្ទៀងផ្ទាត់តើភាគីណាបាញ់មុនថាប្រទេសបានបញ្ជាក់ថាវិធីសាស្ត្រនេះអាចជាវិធីសាស្ត្រងាយស្រួលនិងមានតម្លៃភាពក្នុងការផ្ទៀងផ្ទាត់ហេតុការណ៍នេះកម្ពុជាត្រៀមខ្លួនសហការក្នុងករណីមានតម្រូវការទន្ទឹមនឹងនេះសម្ដេចថាបតីក៏បានថ្លែងអំណរគុណលោកទាំងពីរចំពោះការខិតខំប្រឹងប្រែងជាបន្តសម្ដៅសម្រាប់បាននូវសន្តិភាពយូរអង្វែងរវាងកម្ពុជានិងថៃកម្ពុជាតែងតែប្រកាន់ភ្ជាប់នូវគោលជំហរស្វែងរកដំណោះស្រាយជម្លោះដោយសន្តិភាពស្របតាមស្មារតីនៃសេចក្តីសន្និដ្ឋាននៅទីក្រុងកាឡាឡាំពួរ